Assalamu alaikum wa rahmatullahi wa barakatuh. តោះនាំគ្នាទៅតពុរឬក៏គិតពិចារណានៅអាយត1ដែលមាននៅក្នុងសូរ៉ាអាលីអ៊ីមរ៉ានដែលអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថា الذين ينفقون في السراء والضراء والكاظمين الغيظ والعافين عن الناس والله يحب المحسنين នៅក្នុងអាយត្តនេះអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានបកស្រាយអំពីលក្ខណៈសម្បត្តិរបស់បណ្ដាអ្នកដែលកោតខ្លាចចំពោះទ្រង់ហើយទ្រង់ចាប់ដើមពីបណ្ដាអ្នកដែលបរិច្ចាគទាននៅក្នុងគ្រាទុធានិងគ្រាក្រីក្របន្ទាប់មកទ្រង់បានបកស្រាយអំពីលក្ខណៈសម្បត្តិរបស់អ្នកដែលកោតខ្លាចចំពោះទ្រង់ថាហើយបណ្ដាអ្នកដែលចេះអត់ធ្មត់នៅពេលដែលមានកំហឹងហើយបន្ទាប់មកទ្រង់បានបកស្រាយអំពីលក្ខណៈសម្បត្តិរបស់អ្នកដែលកោតខ្លាចចំពោះទ្រង់ថាវលអាហ្វីអ្នកនេណេសហើយបណ្ដាអ្នកដែលចេះអធ្យាស្រ័យដល់មនុស្សលោកនៅកន្លែងនេះអលអាឡាមាអាសេះអសាឌីរ៉ហមាឡោះគាត់បានបកស្រាយថាវលអាហ្វីណានិនណាសហើយបណ្ដាអ្នកដែលចេះអធ្យាស្រ័យដល់មនុស្សលោកយតគូលូហ្វីលអាហ្វីអានិនណាសអលអាហ្វូអានគុលមនសអសាអ៊ីឡៃកាបិកោលិនអូហ្វីលមានន័យថាគឺវាចូលក្នុងការអធ្យាស្រ័យដល់មនុស្សលោកនោះគឺរាល់ការអធ្យាស្រ័យទាំងឡាយណាចំពោះអ្នកទាំងពាក្យសម្ដីទាំងកាយវិការឬក៏ទង្វើរបស់បុគ្គលនោះវលអាហ្វូអបឡូមីនលកាហ្មីហើយការអធ្យាស្រ័យគឺមានអត្តន័យទូលំទូលាយជាងការអត់ធ្មត់នៅពេលដែលមានកំហឹងលិអានលអហ្វាតារកុលមូអាខាដាទីវសមាហាទីអានិលមូស៊ីអ៊ីសូថាមូលហេតុអ្វីបានជាការអភិស្រ័យមានអត្តន័យទូលំទូលាយជាងការអត់ធ្មត់នៅពេលដែលមានកំហឹងពីព្រោះការអភិស្រ័យវាគឺជាការបោះបង់នៅការយកទោសបីហើយមិនត្រឹមតែបោះបង់នៅការយកទោសបីនោះទេគឺវសមាហាទីអានិនាសអានិលម៉ាស៊ីអ៊ីហើយគឺជាការអត់អន់ដល់អ្នកដែលធ្វើអាក្រក់ទៀតមិនយកទោសបីហើយអត់អន់ដល់អ្នកដែលធ្វើអាក្រក់ចំពោះយើងទៀតហើយគាត់បាននិយាយថាវ៉ាហាដាអ៊ីនណាមាយកូនូមីមមិនតហលាបិលអខ្លាកិលជាមីលាទីគាត់ថាហើយនេះគឺវាកាត់ឡើងចំពោះអ្នកដែលមានអតចរិតល្អប្របីប៉ុណ្ណោះសុបហានអល់ឡោះដូច្នេះការអធ្យាស្រ័យដល់មនុស្សលោកគឺជាអតចរិតមួយដ៏ល្អប្របីដែលអល់ឡោះសុបហានហូវតាអាឡាបានចាត់ទុកថាអ្នកដែលមានអតចរិតដូច្នោះគឺស្ថិតនៅក្នុងចំណោមអ្នកដែលមានលក្ខណៈសម្បត្តិជាអ្នកដែលកោតជាអ្នកដែលកោតខ្លាចចំពោះទ្រង់ وصلى الله على نبينا محمد